សាច់អាំង barbecue ថ្ងៃនេះមុខម្ហូបសាច់អាំង barbecue ត្រូវទិញអ្វីខ្លះអ្នកទៅអ្នកអត់ចេះធ្វើអីខ្ញុំប្រាប់មុខម្ហូបនេះមួយមួយមុខមានម្ទេសប្លោកអាក្រហមពីរផ្លែមកតាមចំណូលចិត្តដូចយើងចង់ទិញមួយផ្លែក៏បានដែរម្ទេសប្លោកក៏មានអាខៀវហើយនឹងពណ៌លឿងហើយនឹងពណ៌បៃតងហើយនឹងពណ៌ក្រហមហើយនឹងជាមួយផ្សិតផ្សិតមកផ្លូវមួនណាអាធំធំប៉ិនកដៃហ្នឹងទិញមួយផ្លែពីរផ្លែមកតាមចំណូលចិត្តឬផ្ទះយើងមានប៉ុន្មានអ្នកហើយនឹងផ្កាកណាខៀវហើយនឹងខ្ទឹមបារាំងមានទាំងពេញប៉ោះទៀតតែបន្លែហ្នឹងយើងស្រស់ទឹកក្តៅសិនណាពុកម៉ែបងអូនហើយសាច់គោយើងទិញតាមហ្នឹងមក1គីឡូឬ1គីឡូកន្លះអី2គីឡូប៉ុន្តែបើខ្ញុំផ្ទះខ្ញុំខ្ញុំហូបគ្នាច្រើនដែរ1គីឡូកន្លះហើយខ្ញុំសាច់ប្រឡាក់ជាមួយប៊ីចេងស្កររឌីហើយនឹងទឹកប្រេងខ្យងតិចតិចមកឲ្យវាមានជាតិប្រៃៗនៅសាច់ហ្នឹងឆ្ងាញ់ពុកម៉ែបងអូនហើយពេលខ្ញុំញ៉ាំខ្ញុំញ៉ាំបាយបាយញ៉ាំអស់មួយចានហើយថែមមួយចានទៀតហើយសាច់អាំងហ្នឹងខ្ញុំញ៉ាំសល់តែ2ចង្កាក់3ចង្កាក់ទិញមួយថានហ្នឹងខ្ញុំញ៉ាំអស់ហើយនឹងសាច់ក្តាន់សាច់ក្តាន់អឺសាច់ងៀតក្តាន់ហើយនឹងជ្រក់ជ្រក់តកួនស្នាដៃខ្ញុំធ្វើបើចូលចិត្តអឺ